ជូនបាទសម្លាញ់ចាន់លីម្ចាស់ក្រាស់ឡាន94ដើមនៅក្រោយពេលលោកសង់ផងចូលចិត្តទស្សនាណាចប់បាត់ហើយបីល្បីនៅក្លឹបរបស់លោកគ្រូសុធាវិនេះគឺក្លឹបក្រសួងការពារជាតិបាទក្លាកតទាំងពីរប្រងព្រៀងប្រកួតគូទី2គឺជាគូប្រកួតលក្ខណៈមិត្តភាពអន្តរជាតិរវាងកម្ពុជាជាមួយនឹងថៃទឹកទី1 Round 1ទឹកទី1 Round 1 Pulse of Point កម្ពុជាឯខាងថៃគឺ Aramboy ក៏ជាដៃគូចាស់ហើយជួបគ្នា2ដងលទ្ធផល Pulse of Point ឈ្នះទាំង2ដងបាទឈ្នះពិន្ទុទេតែក្នុងឈ្នះពិន្ទុនោះក៏ Pulse of Point វាយរាប់ច្រើនដងដែរបាទអញ្ចឹងស្គាល់ចិត្តគ្នាហើយបើតែបែកគ្នាយូរកន្លែងណា Aramboy លួចអាហាត់នៅលើដល់ភ្នំលើភ្នំអីណានៅស្រុកថៃណាមិនដឹងទេណាលួចហាត់សង្ងំសង្ងំអញ្ចឹងណាហើយផលសភ័នអត់មានលួចហាត់ណាទេបាទមានតែលួចមានតែហាត់នៅក្លឹបរបស់ខ្លួនឯងហ្នឹងបាទផលសម្រាប់ផលសភ័នគឺហាត់នៅក្លឹបបាទក្លឹបតលៃតម្រៃមានរិទ្ធហ្នឹងនៅខណ្ឌតកោហ្នឹងឯងបាទហើយផលសភ័នប្រវត្តិពីប្រកួតជួបអារ៉ាប់បយឆ្នះទាំងពីរប្រកួតឆ្នះបន្ទុបាទអាកោសោបាទយ៉ាងម៉េចដែរអូយ3បាទចូលមក2ដៃកដាដើមទ្រូងកំពុងរៀបរាប់ប្រវត្តិទ្រូងសង្ខេបធ្លាប់ជួបគ្នាសពាន់តាក់2ដៃចូលកដាដើមទ្រូងរាប់អេហើយបាទបានប្រកួតបន្តប្រកួតបន្តទៀតនេះជាការកៅឆាយសពាន់ដូចជាមិនចង់អូសអូសអូសពេលយូរឬយ៉ាងម៉េចហើយច្បេះស្ដាំរបស់សពាន់ដាំបញ្ញាជូនបាទសម្លាញ់ចាន់លីម្ចាស់ក្រាស់ឡាន94ដើមនៅក្រោយពេលលោកសង់ផងចូលចិត្តទស្សនាណាចប់បាត់ហើយ1 2បាទ3មិននឹកស្មានថារ៉ាំបយលើកនេះជួបផលសភ័ណ្ឌមិនបានពីទឹកផងបាទទឹកទី1ចាប់បាត់ហើយហ្នឹងបាទមិនតន់និយាយអំពីលោកវើកសម្មឿនឧបត្ថម្ភដល់ផលសភ័ណ្ឌ100ដុល្លារផងបាទបាត់ហើយទឹកទី1បាទក៏សូមថ្លែងអំណរគុណដល់លោកវើងសមឿនផងដែរឧបត្ថម្ភដល់ផលសភ័ណ្ឌបាទ100ដុល្លារបាទអីលឿនលឿនអីយ៉ាងនេះបាទសភ័ណ្ឌអត់មានទុកបាទអត់ទុកសល់ទឹកទី2ទឹកទី3អីទេគាត់ថាគាត់ទុកសល់ទឹកទី1ហ្នឹងបាទតែស្មើគ្នារៀតហើយបាទបាញ់មិនទឹកប្រាក់បាទ60ម៉ឺនរៀលបានទៅលើកីឡាបាទកីឡាករថៃបាទក្បាន់អេកដល់ពេលឥឡូវនេះផលសភ័ណ្ឌយោសងសាក់ជូនបងប្អូនរួមអាជីពបានវិញនៅទឹកទី1អេបាទហើយបាទថ្ងៃនេះបងប្អូនក្រុមកីឡាករផលសភ័ណ្ឌទទួលជ័យជំនះលើកីឡាករបង្គោលខៀវដោយកីឡាករបង្គោលខៀវសម្រាប់នៅក្នុងទឹកទី1បាទសភ័ណ្ឌដូចជាប្រញាប់មែនបាទទឹកទី1គឺថាហូបអារ៉ាំបយសឡុតជួបគ្នា2ដងហើយស្ញាតបន្ទុកបាទតែជួបលើកនេះគឺសោតយកទឹកមួយសោតទឹកមួយណាបាទអញ្ចឹង